យើងសូមមកជម្រាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងនាយករដ្ឋមន្ត្រីអូស្ត្រាលីលោក Scott Morrison ថ្ងៃច័ន្ទនេះបានសម្ដែងការសុំទោសជាសាធារណៈដល់ជនរងគ្រោះទាំងអស់ដោយអំពើរំលោភផ្លូវភេទលើកុមារទន្ទឹមនឹងនេះនៅចំពោះមុខសភានាយករដ្ឋមន្ត្រីអូស្ត្រាលីបានទទួលស្គាល់ថាអូស្ត្រាលីពុំបានចាត់វិធានការឲ្យបានដិតដល់នៅក្នុងការប្រយុទ្ធកម្ចាត់ទល់នឹងអំពើឧក្រិដ្ឋកម្មដ៏អាក្រក់ជួរជាតិនេះយើងស្ដាប់នៅ Benedict នៅក្នុងសន្ទរកថាមួយដែលត្រូវបានទូតអូស្ត្រាលីចាប់ផ្សាយបន្តផ្ទាល់នៅថ្ងៃច័ន្ទនេះនាយករដ្ឋមន្ត្រីអូស្ត្រាលីលោក Scott Morrison បានថ្លែងសុំទោសជាសាធារណៈចំពោះជនរងគ្រោះទាំងអស់ដោយសារអំពើរំលោភផ្លូវភេទលើកុមារលោក Morrison បានថ្លែងបរាថាអំពើរំលោភផ្លូវភេទលើកុមារត្រូវបានធ្វើឡើងដោយជនអូស្ត្រាលីប្រឆាំងនឹងប្រជាជនអូស្ត្រាលីនិងដោយពួកសត្រូវដែលមានវត្តមានជាមួយប្រជាជនអូស្ត្រាលីក្នុងនាមជាជាតិមួយអូស្ត្រាលីពំបានបំពេញកាតព្វកិច្ចឲ្យបានដិតដល់និងបានបោះបង់ចោលពួកគេដែលជាជនរងគ្រោះនេះជាអំពើមួយដែលអូស្ត្រាលីពំអាចលុបលាងនៅអាម៉ាស់មុខបានឡើយប្រកបដោយភាពរំជួលចិត្តយ៉ាងខ្លាំងនាយករដ្ឋមន្ត្រីអូស្ត្រាលីបានថ្លែងបន្ថែមទៀតថាអំពើហិង្សាបំពានផ្លូវភេទលើកុមារនេះត្រូវបានប្រព្រឹត្តទៅនៅក្នុងរង្វង់ស្ថាប័នសាសនានានានិងក្នុងស្ថាប័នរដ្ឋផងដែរគួររំលឹកថាបន្ទាប់ពីមានការបរិហារអំពើរំលោភបំពានផ្លូវភេទលើកុមារអរិយពេលជិតមួយទសវត្សរ៍កន្លងមកនៅទីបំផុតទៅរដ្ឋាភិបាលអូស្ត្រាលីនៅឆ្នាំ2012បានសុខចិត្តចុះចាញ់នៅក្រោមសម្ពាធសាធារណៈនិងបានបង្កើតគណៈកម្មការស៊ើបអង្កេតមួយនៅលើអំពើឧក្រិដ្ឋកម្មរំលោភផ្លូវភេទលោកកូម៉ានីនៅទីបំផុតនៅចុងឆ្នាំ2017គណៈកម្មការស៊ើបអង្កេតនៅលើអំពើឧក្រិដ្ឋកម្មរំលោភផ្លូវភេទលើកុមារបានចេញរបាយការណ៍ដ៏ធ្ងន់ធ្ងរមួយបន្ទាប់ពីមានជនចំនួនជាង 15,000 នាក់បានធ្វើការតាក់ទងនិងបានរៀបរាប់ប្រាប់ថាពួកគេសុទ្ធតែជាជនរងគ្រោះដោយអំពើរំលោភបំពានផ្លូវភេទលើកុមារក្រោមការបិទបាំងរបស់ព្រះវិហារមណ្ឌលកុមារកំព្រាក្លឹបកីឡាសាលារៀនឬក៏អង្គការយុវជនក្នុងរយៈពេលអស់ជាច្រើនទសវត្សរ៍ទន្ទឹមនេះស្ថាប័នចំនួនជាង 4,000 កន្លែងត្រូវជាប់ចោទប្រកាន់ក្នុងនោះក៏មានអង្គភាពកាតូលិកជាច្រើនផងដោយបរិហារអំពើរំលោភបំពានផ្លូវភេទលើកុមារថាជាអំពើឧក្រិដ្ឋកម្មនាយករដ្ឋមន្ត្រីអូស្ត្រាលីបានធ្វើការសុំទោសនៅថ្ងៃនេះដល់បណ្ដាកុមារដែលជាជនរងគ្រោះសុំទោសចំពោះមាតាបិតារបស់កុមាររងគ្រោះដែលរដ្ឋអូស្ត្រាលីមិនបានចាត់វិធានការឲ្យបានដិតដល់នៅក្នុងការប្រយុទ្ធប្រឆាំងកំចាត់ទល់នឹងអំពើឧក្រិដ្ឋកម្មដ៏អាក្រក់ជាតិនេះនិងសុំទោសផងដែរចំពោះជនរងគ្រោះដែលជាអ្នកចំនួនមុននិងជាអ្នកចំនួននាបច្ចុប្បន្ននេះងារមកចាប់អារម្មណ៍ពីប្រទេសអាហ្វហ្គានីស្ថានពលរដ្ឋអាហ្វហ្គានីស្ថានចំនួនប្រមាណ4លាននាក់បានទៅបោះឆ្នោតនៅចុងសប្តាហ៍នេះជាការបោះឆ្នោតសភាដែលរៀបចំឡើងដោយយឺតយ៉ាវជាងកាលកំណត់ដល់ទៅ3ឆ្នាំតាមធម្មតាការបោះឆ្នោតគ្រោងប្រព្រឹត្តទៅតែមួយថ្ងៃសៅរ៍ទី20ខែតុលាតែប៉ុណ្ណោះប៉ុន្តែដោយហេតុអស្ថិរភាពនិងបញ្ហារៀបចំដំណើរការបោះឆ្នោតបានបង្អាក់ដល់ថ្ងៃអាទិត្យមួយថ្ងៃបន្ថែមទៀតក្នុងសភាបែបនេះតើអាហ្វហ្គានីស្ថានយល់យ៉ាងណាជោគជ័យឬក៏បរាជ័យយើងនឹងវិលមកលំអិតជាមួយនឹងអៀងសុកមិញនៅក្នុងព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនេះពេលបន្តិចទៀតនេះនៅថ្ងៃអាទិត្យទី21តុលាលោក Adel Al Jubeir ប្រមុខការទូតអារ៉ាប៊ីសាអូឌីតបានផ្ដល់បទសម្ភាសន៍ឲ្យទូរទស្សន៍ American Fox News នៅក្នុងបទសម្ភាសន៍នោះលោក Jubeir បានបញ្ជាក់ច្បាស់ថា
រដ្ឋាភិបាលអារ៉ាប៊ីសាអូឌីតមិនដឹងថាតើអ្នកកសែតជំនឿជាតិអារ៉ាប៊ីសាអូឌីតលោក Jamal Khashoggi ត្រូវបានសម្លាប់យ៉ាងម៉េចហើយក៏មិនដឹងថាសាកសពរបស់គាត់នៅឯណាដែរការអះអាងរបស់លោក Joubert ធ្វើឡើងបន្ទាប់ពីទីក្រុងរីយ៉ាដបានទទួលស្គាល់មរណភាពរបស់លោក Khashoggi នៅក្នុងស្ថានកុងស៊ុលអារ៉ាប៊ីសាអូឌីតប្រចាំទីក្រុងអ៊ីស្តង់ប៊ុលប្រទេសទួរគីកាលពីថ្ងៃទី2តុលាតែលោក Joubert បានគូបញ្ជាក់បន្ថែមថារាជទូតអារ៉ាប៊ីសាអូឌីតបេនសាម៉ាន់មិនបានដឹងអំពីប្រតិបត្តិការសម្លាប់លោក Khashoggi ទេនឹងថាមរណភាពលោក Khashoggi ជាកំហុសឆ្គងមួយដ៏អស្ចារ្យយើងស្ដាប់ប្រសាសន៍របស់លោក Adel Al-Joubert.First of all, we're not an authoritarian government, we're a monarchy. We have our checks and balances, we have our systems. The individuals... ជាដំបូងខ្ញុំចង់បញ្ជាក់ថាយើងមិនមែនជារដ្ឋាភិបាលផ្ដាច់ការទេ។យើងជារាជាធិបតេយ្យ។យើងមានអំណាចនិងមានអ្នកប្រឆាំង។យើងមានប្រព័ន្ធមួយ។ក្រុមមនុស្សទាំងនេះបានប្រព្រឹត្តទង្វើមួយនៅក្រៅក្របខ័ណ្ឌ។ទង្វើមួយនេះជាកំហុសឆ្គងដ៏អស្ចារ្យ។ពិសេសក្នុងពេលដែលពួកគេបានព្យាយាមលាក់បាំងវា។តាំងពីជាង18ឆ្នាំនិងតាំងពីការបង្កើតរដ្ឋទំនើបមួយអារ៉ាប៊ីសាអូឌីតមិនដែលប្រកាន់យកនៅអកប្បកិរិយារបៀបនឹងហើយក៏មិនដែលបានធ្វើអំពើរបៀបនឹងដែរគឺជាការភ្ញាក់ផ្អើលមួយជាកំហុសឆ្គងមួយគឺជាទង្វើអូក្រិតកម្មហើយក្រុមជនដៃដល់ត្រូវតែទទួលទោសក្រុមមនុស្សដែលបានចូលរួមសម្លាប់លោក Jamal Khashoggi មិនមែនជាមនុស្សជំនិតនឹងរាជទេយ្យត Ben Salman ទេរូបថតបានបង្ហាញពីក្រុមបុគ្គលិកដែលអាចចូលរួមនៅក្នុងប្រតិបត្តិការនេះឬប្រតិបត្តិការនោះតែគ្មានភស្តុតាងណាមួយដែលអាចបញ្ជាក់ថាក្រុមមនុស្សនៅក្នុងរូបភាពនោះជាមនុស្សស្និទ្ធនឹងរាជទេយ្យត Ben Salman ឡើយរាជទេយ្យត Ben Salman បានបដិសេធលើព័ត៌មាននេះហើយព្រះអង្គម្ចាស់មិនបានដឹងពីប្រតិបត្តិការសម្លាប់លោក Khashoggi ទេសូម្បីតែអ្នកទទួលខុសត្រូវជាន់ខ្ពស់នៃក្រសួងស៊ើបការណ៍សម្ងាត់អារ៉ាប៊ីសាអូឌីតក៏មិនបានដឹងរឿងនេះដែរប្រតិបត្តិការមួយនេះបានរៀបចំដោយក្រុមមនុស្សពាលពួកគេបានប្រព្រឹត្តកំហុសឆ្គងដែលបានសម្លាប់លោក Khashoggi នៅក្នុងស្ថានកុងស៊ុលហើយបានព្យាយាមលាក់បាំងរដ្ឋកម្មរបស់ពួកគេ This was an operation that was a rogue operation. They made the mistake when they killed Jamal Khashoggi in the consulate and they tried to cover up for it.ទោះបីជាអារ៉ាប៊ីសាអូឌីតបានទទួលស្គាល់មរណភាពរបស់លោក Jamal Khashoggi និងបដិសេធការទទួលខុសត្រូវរបស់ខ្លួនក៏ដោយក៏ក្រុមប្រទេសប្រជាមលោកហាក់មិនជឿនិងបន្តទាមទារឲ្យទីក្រុងរយ៉ាតពន្យល់បំភ្លឺឲ្យបានច្បាស់លាស់លោកប្រធាននាយកដ្ឋានទូតគីអេដូកានបានសន្យាទម្លាយការពិតលើកិច្ចការលោក Khashoggi នៅក្នុងស្ថានកុងស៊ុលអារ៉ាប៊ីសាអូឌីតប្រចាំទីក្រុងអ៊ីស្តង់ប៊ុលនៅក្នុងនីតិប្រតិការអន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះយើងនិយាយអំពីដំណើរការបោះឆ្នោតនៅអាហ្វហ្គានីស្ថានជំនាញព័ត៌មាននេះយើងមានបាត់អន្តរកម្មពីអៀងសុកមិញជំរាបសួរសុកមិញចាជំរាបសួរសុផាន់សុកមិញបើទោះបីជាមានប្រជាពលរដ្ឋជាច្រើនលានអ្នកមិនទៅចុះឈ្មោះបោះឆ្នោតពួកតាលីបង់គំរាមកំហែងឥតឈប់បេក្ខជនតំណាងរាស្ត្រ10នាក់ត្រូវបានគេសម្លាប់អំពើហិង្សាញោមញីឥតដាច់ហើយការរៀបចំនោះក៏បាត់ធុញយ៉ាងណាក៏ដោយតែនៅទីបំផុតការបោះឆ្នោតសភាអាហ្វហ្គានីស្ថានបានប្រព្រឹត្តទៅនៅថ្ងៃទី20ខែតុលាដូចជាការគ្រោងទុកនឹងបានបន្តធ្វើនៅថ្ងៃអាទិត្យមួយថ្ងៃបន្ថែមទៀតដើម្បីឲ្យចប់សពគ្រប់ប៉ុន្តែគេអាចចាត់ទុកថាជាជោគជ័យមួយបានហើយមែនទេសុកមិញចាមែនហើយសុភ័ណ្ឌនេះគឺជាការបោះឆ្នោតសភាជាតិអាមេអាហ្វហ្គានីស្ថានលើកទី3បើគិតចាប់តាំងតែពីរបបតាលីបង់ដួលរលំទៅនៅឆ្នាំ2001មកការបោះឆ្នោតលើកទី1ប្រព្រឹត្តទៅនៅឆ្នាំ2005 2010លើកទី2ហើយការបោះឆ្នោតលើកទី3ត្រូវយឺតយ៉ាវអូបិនពេលពន្យាដល់ទៅជាង3ឆ្នាំកន្លះហើយចុងក្រោយនេះត្រូវលើកពេលម្ដងហើយម្ដងទៀតម្ដងថានៅខែមេសាបន្ទាប់មកថាកក្កដាទម្រាំនឹងបានសម្រេចជាប្រកាសជាក់ស្ដែងនៅខែតុលាម្សិលមិញនេះឯងហើយនៅក្នុងចំណោមអ្នកដែលទៅចុះឈ្មោះបោះឆ្នោតជាតិ9
ដូច្នេះពិតណាស់ដែលថាសម្រាប់លោកប្រធានាធិបតីអាហ្វហ្គានីស្ថានការបោះឆ្នោតសភាជាតិនេះគឺជាជោគជ័យនៅក្នុងសារថ្លែងទៅកាន់ប្រជាជាតិយុគមិញលោកប្រធានាធិបតីបានថ្លែងអំណរគុណប្រជាពលរដ្ឋទាំងអស់ដែលបានចូលរួមបោះឆ្នោតពីព្រោះថាការចូលរួមនេះវាជាការបង្ហាញពិភពលោកទាំងមូលឲ្យឃើញថាអាហ្វហ្គានីស្ថានច្រើនចលអំពើហិង្សាផងនិងប្រាប់ទៅពួកតាលីបងផងថាពលរដ្ឋអាហ្វហ្គានីស្ថានមិនថិតក្រោមបង្គាប់នរណាទេទីប្រឹក
ួលលេខរបស់គណៈកម្មការជាតិរៀបចំការបោះឆ្នោតជាសំអាងផងថាមានការបោះឆ្នោតនេះមានឧបតហេតុថយចុះអស់ពាក់កណ្ដាលបើប្រៀបធៀបទៅនឹងការបោះឆ្នោតប្រធានាធិបតីកាលពី4ឆ្នាំមុនហើយ 1/3 នៃអ្នកបោះឆ្នោតគឺជាស្ត្រីភេទចាក៏ប៉ុន្តែរវាងសន្ទរកថាផ្លូវការរបស់លោកប្រធានាធិបតីនិងស្ថានភាពជាក់ស្ដែងនឹងគឺមិនដូចគ្នាទេសុខមិញចាមិនដូចគ្នាទេសុភ័ណ្ឌអាញាធិបតេយ្យអាហ្គានីស្ថានបានផ្ដល់តុល្យការជនរងគ្រោះថាមានស្លាប់យ៉ាងហោចណាស់តែ17នាក់និង80នាក់រងរបួសនៅក្នុងការវាយប្រហារដាច់ដោយឡែកផ្សេងពីគ្នាក្នុងអំឡុងពេលបោះឆ្នោតនេះពលគឺនៅថ្ងៃសៅរ៍ឯនៅថ្ងៃអាទិត្យគឺគ្មានទេនេះគឺជាតួលេខផ្លូវការក៏ប៉ុន្តែបើតាមភ្នាក់ងារព័ត៌មានបារាំង AFP រាប់ឃើញមានជនរងគ្រោះយ៉ាងហោចណាស់ដល់ទៅ300នាក់ក្នុងនោះ65នាក់បានស្លាប់ពួកតាលីបងវិញបានចេញសេចក្តីថ្លែងការណ៍ដែរកាលពីថ្ងៃទឹកថាបានធ្វើការវាយប្រហាររំខានចំនួនដល់ទៅ407ករណីនៅក្នុងពេលមួយចុងសប្តាហ៍នេះអាញាធិបតីថែមទាំងបានលើកសរសើរពលរដ្ឋដែលបានចំណាយពេលវេលាប្រថុយជីវិតដោយឈរតម្រង់ជួរយ៉ាងយូរយ៉ាងវែងចាំបោះឆ្នោតតែអ្នកសង្កេតការជាច្រើនវិញគេបកស្រាយខុសពីនេះសុភ័ណ្ឌគេថាការតម្រង់ជួរដ៏វែងខ្លះត្រូវរង់ចាំដល់ទៅ2-3ម៉ោងគឺដោយហេតុតែកង្វះការរៀបចំចំណាត់ការបោះឆ្នោតហើយបុគ្គលិករៀបចំបោះឆ្នោតនោះពួកគេគ្មានសមត្ថភាពធ្វើការឲ្យបានត្រឹមត្រូវទេតាមគម្រោងការបោះឆ្នោតគឺមានតែមួយថ្ងៃក៏ប៉ុន្តែដោយហេតុតែមានអំពើហិង្សាការិយាល័យបោះឆ្នោតជាច្រើនមិនអាចបើកទ្វារបានទើបតែនឹងត្រូវបន្ថែមការបោះឆ្នោតមួយថ្ងៃទៀតគឺនៅថ្ងៃអាទិត្យម្សិលមិញនេះជាហេតុផលត្រឹមត្រូវមួយផ្នែកមួយភាគតូចទេតែមួយផ្នែកធំនោះបសុភ័ណ្ឌគឺដើម្បីបង្ក្រប់ភាពយឺតយ៉ាវនិងការលំបាកដ៏ធ្ងន់ធ្ងរនៃការរៀបចំបច្ចេកទេសបោះឆ្នោតអាហ្គានីស្ថានបានសម្រេចប្រើជាលើកទី1ម៉ាស៊ីនផ្ទៀងផ្ទាត់អត្តសញ្ញាណក្រយៅដៃ biometric នោះនៅនីតិចុងក្រោយតែម្ដងជិតដល់ពេលបោះឆ្នោតមែនទែនហើយទើបសម្រេចចិត្តប្រើការទៀមទាត់ប្រើម៉ាស៊ីននេះគឺធ្វើឡើងដោយបកនយោបាយជាច្រើនក្នុងន័យថាដើម្បីកាត់បន្ថយការលួចបន្លំដែលមានច្រើននៅអាហ្គានីស្ថានក៏ប៉ុន្តែការប្រើម៉ាស៊ីននេះបែរជាធ្វើឲ្យការបោះឆ្នោតកាន់តែរញ៉េរញ៉ៃថែមទៀតទៅវិញកំហុសនឹងការរិះគន់វាធ្លាក់ខ្លាំងទៅលើគណៈកម្មការរៀបចំការបោះឆ្នោតដែលបានចេញមុខសុំទោសតែបដិសេធចោលថារាល់គ្រប់ពាក្យចោទប្រកាន់ដែលថាមានចំណាត់ការមិនល្អនោះចាសុកមែនអំពើហិង្សានិងការគំរាមកំហែងរបស់ពួកតាលីបង់ជាបញ្ហារំខាននិងជាប្របីនេះដែលគេដឹងគ្រប់គ្នាទៅហើយតែដំណើរការបោះឆ្នោតក៏មិនសូវល្អបរិសុទ្ធដែរមានបញ្ហាបច្ចេកទេសទៀតតែការបោះឆ្នោតនោះមានដំណ័យយ៉ាងណាទៅវិញទៅសុកមែនចាការបោះឆ្នោតនេះត្រូវបានគេចាត់ទុកថាជាដំណាក់កាលដ៏ចម្បងមួយមុននឹងការរៀបចំជំនួបប្រជុំអង្គការសហប្រជាជាតិនៅទីក្រុងហ្សឺណែវនាខែវិច្ឆិកាខាងមុខពីព្រោះជាពេលវេលាមួយដែលអាហ្គានីស្ថានត្រូវបង្ហាញប្រទេសម្ចាស់បំណុលទាំងអស់ថាអាហ្គានីស្ថានកំពុងតែធ្វើដំណើរល្អទៅលើវិថីប្រជាធិបតេយ្យហើយម្យ៉ាងទៀតការបោះឆ្នោតនេះវាមានតម្លៃជាវិញ្ញាសាសាឡបងសម្រាប់ការបោះឆ្នោតដ៏សំខាន់មួយទៀតដែលនឹងប្រព្រឹត្តទៅនៅខែមេសាឆ្នាំក្រោយនោះគឺការបោះឆ្នោតប្រធានាធិបតីក៏ប៉ុន្តែតាមរយៈដំណើរការបោះឆ្នោតដ៏រញ៉េរញ៉ៃនេះ
ទំនុកចិត្តក៏ចាប់ផ្ដើមរលែកបន្តិចម្ដងហើយសព្វានសហគមន៍អន្តរជាតិក្រុមបេសកកម្មជំនួយអង្គការសហប្រជាជាតិនៅអាហ្វហ្គានីស្ថានហៅកាត់ថា MNUA គាំទ្រអ្នករៀបចំបោះឆ្នោតនិងអ្នកដឹកនាំនយោបាយអាហ្វហ្គានីស្ថានចុងដៃចុងជើងបំផុតហើយពួកគេមានជំនឿទុកចិត្តរបស់ពួកគេទៅលើលទ្ធផលបោះឆ្នោតនោះក៏កាន់តែធ្លាក់ចុះទាបខ្លាំងមែនទែនក៏ប៉ុន្តែបើតាមអ្នកវិភាគនយោបាយម្នាក់ផ្សេងទៀតនោះនៅអាហ្វហ្គានីស្ថានគាត់យល់ថាគេមិនដែលរងចាំការបោះឆ្នោតដែលគ្មានការលួចបន្លំឬក៏ការតវ៉ាប្រឆាំងទេនៅប្រទេសនេះការបោះឆ្នោតថ្ងៃកន្លងទៅម្សិលមិញនេះគួរតែត្រូវបានចាត់ទុកថាជាជោគជ័យបើយើងមើលទៅលើចំនួនអ្នកចូលរួមហើយពីព្រោះដោយអ្វីដែលលោកប្រធានាធិបតីអាហ្វហ្គានីស្ថានបានប្រកាសយ៉ាងដូច្នោះមែនពីព្រោះថាពលរដ្ឋម្ចាស់ឆ្នោតបានចេញមុខហ៊ានបង្ហាញវត្តមានទៅបោះឆ្នោតដើម្បីផ្ដល់មេរៀនប្រាប់ពួកតាលីបង់ថាក្រោយពីសង្គ្រាមអស់ជាច្រើនឆ្នាំដំណោះស្រាយគឺមានតែមួយគឺច្រកនយោបាយតែពួកតាលីបង់ក៏អាចថាជាអ្នកមានពាក្យបន្តិចដែរនៅក្នុងនេះពីព្រោះគេបានសាបព្រោះអំពើហិង្សាច្រើននៅបង្កភាពជ្រួលច្របល់បន្ថែមទៀតនៅក្នុងពេលបោះឆ្នោតនេះអរគុណសុកមីងចំពោះបទអន្តរាគមន៍នៅថ្ងៃនេះ